សូមស្វាគមន៍មកកាន់វីដេអូថ្មីមួយរបស់ខ្ញុំដែលវីដេអូនេះគឺជាវីដេអូដើម្បីខ្ញុំបង្ហាញអ្នកនរគ្នាធ្វើ homework អញ្ចឹងការបង្ហាញវីដេអូមួយនេះសង្ឃឹមថាអ្នកនរគ្នា research time ហើយនឹងធ្វើវាបានអញ្ចឹងខ្ញុំមាន website មួយរបស់ខ្ញុំដែលខ្ញុំមាន file structure ប៉ុណ្ណឹងមាន foo.cs image ហើយ html ចឹងពេលខ្ញុំរាន html របស់ខ្ញុំទៅគឺខ្ញុំបាន website មួយដែលមានលក្ខណៈបែបនេះមាន pnc website name menu របស់យើងមាន home មាន val ហើយមាន service ហើយពេលយើងនេះ hover ទៅគឺវាប្រពោះអញ្ចឹងកន្លែងហ្នឹងគឺយើងដាក់ background image នៅពីក្រោយហ្នឹងគឺមាន background image ហើយ image ទាំងអស់ហ្នឹងគឺខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នានៅក្នុង Google Classroom អញ្ចឹងកន្លែងនេះគឺយើងមាន text ដែលមាន form ដែលមានប៊ូតុងហើយកន្លែងនេះយើងមាន HTML រូបភាពហើយរូបភាពហើយ text ហើយនេះយើងមាន footer មួយនៅពីក្រោមផងដែរអញ្ចឹងយើងមានតែមួយផេកនេះទេផេកផ្សេងនេះគឺចុច enter ទេគឺយើងដាក់ត្រង់ជ្រុងអញ្ចឹងយើងអាចធ្វើតាម HTML5 ឬក៏យើងធ្វើតាមបែបណាក៏បានដែរឲ្យតែចេញរូបរាងបែបនេះចំពោះ image ខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នានៅក្នុង Google Classroom សូមអរគុណសូមបញ្ចប់វីដេអូជូនពរសំណាងល្អ